លោកជូបៃដិនប្រធានាធិបតីអាមេរិកកំពុងដាក់សម្ពាធលើមេដឹកនាំនៃគូបដិបកចំនួននៅក្នុងសង្គ្រាមអ៊ីស្រាអែលប៉ាឡេស្ទីនដើម្បីឲ្យឈានទៅដល់ការចុះកិច្ចព្រមព្រៀងលើគម្រោងបទឈប់បាញ់3ដំណាក់កាលដែលបង្កើតឡើងនិងប្រកាសដោយសេតវិមានកាលពីចុងខែឧសភាកន្លងទៅ We active ជីវិតកាន់តែរីករាយកាន់តែរស់រវើកសហរដ្ឋអាមេរិកបានជំរុញឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគាំទ្រគម្រោងបទឈប់បាញ់3ដំណាក់កាលសម្រាប់ពន្លត់ភ្លើងសង្គ្រាមរយៈពេល8ខែនៅតំបន់ហ្គាហ្សាដោយក្នុងនោះមានគោលបំណងធំគឺដោះលែងរាល់ចំណាប់ខ្មាំងទាំងអស់និងបញ្ជូនជំនួយក្នុងទ្រង់ទ្រាយធំដើម្បីស្ដារឡើងវិញនូវហេដ្ឋារចនាសម្ព័ន្ធនៅហ្គាហ្សាយោងតាមការចុះផ្សាយរបស់សារព័ត៌មាន AP នៅថ្ងៃទី4ខែមិថុនាឆ្នាំ2024បានឲ្យដឹងថាបទឈប់បាញ់3ដំណាក់កាលរបស់អាមេរិកមានដូចជាដំណាក់កាលទី1បទឈប់បាញ់រយៈពេល6សប្តាហ៍ដំណាក់កាលដំបូងនេះទាមទារឲ្យមានការឈប់បាញ់ទាំងស្រុងនិងពេញលេញរយៈពេល6ខែដែលក្នុងនោះក៏មានការទាមទារឲ្យមានការដកកងកម្លាំងអ៊ីស្រាអែលទាំងអស់ចេញពីតំបន់ប្រជុំជនហ្គាហ្សាព្រមទាំងការដោះលែងនៃចំណាប់ខ្មាំងមួយចំនួនជាស្ត្រីមនុស្សចាស់និងអ្នករងរបួសហើយនិងប្រជាជនអាមេរិកមួយចំនួនផងដែរដែលជាថ្នូរនៅក្នុងការដោះលែងប្រជាជនប៉ាឡេស្ទីនដែលកំពុងជាប់ឃុំនៅអ៊ីស្រាអែលនៅដំណាក់កាលទី1នេះលោកជូបៃដិនថាជំនួយមនុស្សធម៌នឹងអាចដឹកចូលហ្គាហ្សាបានចំនួន600រថយន្តជារៀងរាល់ថ្ងៃលោកបន្ថែមថាបទឈប់បាញ់នឹងអាចបន្តទៀតប្រសិនបើការចរចានៅដំណាក់កាលទី1នេះមានរយៈពេលវែងជាង6សប្តាហ៍ច្រើនជាងអ្វីដែលបានគ្រោងទុកសហរដ្ឋអាមេរិកអេស៊ីបនិងកាតានឹងសហការគ្នាដើម្បីធានាឲ្យកិច្ចព្រមព្រៀងទាំងអស់បានសម្រេចដំណាក់កាលទី2ការដោះលែងចំណាប់ខ្មាំងទាំងអស់និងការដកទ័ពអ៊ីស្រាអែលចេញទាំងស្រុងនៅក្នុងដំណាក់កាលទី2ទាមទារឲ្យយោធាអ៊ីស្រាអែលត្រូវដកទ័ពឲ្យអស់តែម្ដងពីហ្គាហ្សាជាថ្នូរនឹងការដោះលែងចំណាប់ខ្មាំងដែលនៅរស់ដូចជាទាហានប្រុសប្រុសជាដើមប្រសិនបើហាម៉ាស់គោរពតាមគ្រប់យ៉ាងដែលបានចែងនៅក្នុងគម្រោងនោះអ៊ីស្រាអែលនឹងយល់ព្រមបញ្ចប់អារិភាពជាអចិន្ត្រៃយ៍ដោយមានន័យថាសង្គ្រាមនិងអំពើហិង្សានឹងត្រូវបញ្ចប់ជារៀងរហូតដំណាក់កាលទី3ការកសាងឡើងវិញនៅតំបន់ហ្គាហ្សាដំណាក់កាលចុងក្រោយគឺជាការស្ដារឡើងវិញនៅទីក្រុងនៅក្នុងតំបន់ហ្គាហ្សាជាលក្ខណៈទ្រង់ទ្រាយធំដែលមានដូចជាផ្ទះសម្បែងប្រជាជនសាលារៀននិងមន្ទីរដែលត្រូវបានបំផ្លាញដោយសង្គ្រាមបណ្ដាប្រទេសអារ៉ាប់និងសហគមន៍អន្តរជាតិក៏នឹងចូលរួមនៅក្នុងការទប់ស្កាត់មណ្ដងក្រុមហាម៉ាស់ធ្វើការវាយបកអ៊ីស្រាអែលជាថ្មីម្ដងទៀតនោះទេ